គិតចាប់ពីថ្ងៃទី30ខែតុលាឆ្នាំ2018រហូតដល់ថ្ងៃទី29ខែធ្នូឆ្នាំ2018គឺនៅសល់តែ59ថ្ងៃទៀតតែប៉ុណ្ណោះដល់ថ្ងៃប្រារព្ធពិធីសម្ពោធវិមានឈ្នះឈ្នះនិងថ្ងៃប្រារព្ធខួបលើកទី20ទិវានយោបាយឈ្នះឈ្នះថ្ងៃទី29ខែធ្នូឆ្នាំ1998ថ្ងៃទី29ខែធ្នូឆ្នាំ2018ដែលកិត្តរហូតមកដល់ពេលនេះប្រទេសកម្ពុជាបានទទួលបាននូវសន្តិភាពមានរយៈពេល20ឆ្នាំហើយក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីជំរុញឲ្យដំណើរការប្រារព្ធពិធីសម្ពោធវិមានឈ្នះឈ្នះនិងការប្រារព្ធទិវានយោបាយឈ្នះឈ្នះប្រព្រឹត្តទៅទទួលបានលទ្ធផលល្អទាន់ពេលវេលាតាមការគ្រោងទុកនៅព្រឹកថ្ងៃទី30ខែតុលាឆ្នាំ2018សម្ដេចវិជ័យសេនាធិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសអមដំណើរដោយឯកឧត្តមនាយឧត្តមសេនីយ៍នឹងផាតឯកឧត្តមនាយឧត្តមសេនីយ៍អ៊ីឈៀនរដ្ឋលេខាធិការក្រសួងការបរទេសឯកឧត្តមឧត្តមសេនីយ៍ឥតសរ័តអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទនិងជានាយសេនាធិការចម្រុះឯកឧត្តមខួនស្រេងអភិបាលរាជធានីភ្នំពេញព្រមទាំងនាយទាហានជាន់ខ្ពស់នៅក្នុងក្រសួងការបរទេសជាច្រើនរូបទៀតបានចុះត្រួតពិនិត្យការដ្ឋានសាងសង់វិមានឈ្នះឈ្នះដែលបានកំពុងដំណើរការរៀបចំកែលម្អបរិវេណវិមានឈ្នះឈ្នះឲ្យមានសោភ័ណភាពស្រស់បំព្រងស័ក្តិសមជាទីកន្លែងប្រវត្តិសាស្ត្រនិមិត្តរូបសន្តិភាពនៃព្រះរាជាណាចក្រកម្ពុជាដែលពុំធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្រជាង50ជាង500ឆ្នាំកន្លងមកនេះនៅក្នុងឱកាសនោះឯកឧត្តមនាយឧត្តមសេនីយ៍នំសវ័តអគ្គនាយកឋាននយោបាយនិងកិច្ចការបរទេសក្រសួងការបរទេសនិងជាប្រធានក្រុមការងារសាងសង់វិមានឈ្នះឈ្នះឯកឧត្តមរំស្នីឯកឃឹមសុកស្ថាបត្យករសំណង់វិមានឈ្នះឈ្នះនិងវីរៈវិចិត្រករអុករឿនជាអ្នកគូឆ្លាក់រូបចម្លាក់វិមានឈ្នះឈ្នះបានរៀបការជូនសម្ដេចវិជ័យសេនាធិបាញ់អំពីលទ្ធផលការងារកែលម្អសោភ័ណភាពជុំវិញបរិវេណវិមានឈ្នះឈ្នះដូចជាការរៀបចំក្រាលថ្មម៉ាបការចាក់បេតុងផ្លូវចូលវិមានឈ្នះឈ្នះជុំវិញសួនច្បារការថែទាំដើមឈើការបំពាក់ក្បាច់ចម្លាក់និងការរៀបចំធ្វើតំបន់ព្រៃទេពនិមិត្តឆ្លៀតនៅក្នុងឱកាសនោះសម្ដេចវិជ័យសេនាធិបាញ់ព្រមទាំងក្រុមការងាររៀបចំពិធីគម្រប់ខួប20ឆ្នាំទិវានយោបាយឈ្នះឈ្នះទាំងអស់ក៏បានពិនិត្យនៅទីតាំងវេទិកាដែលត្រូវប្រារព្ធពិធីសម្ពោធការរៀបចំទីតាំងដែលត្រូវតែងដែលត្រូវតាំងពិព័រណ៍សមិទ្ធផល20ឆ្នាំនឹងការរៀបចំទីតាំងសម្រាប់មហាជនចូលរួមនៅក្នុងពិធីសម្ពោធវិមានឈ្នះឈ្នះឆ្លៀតនៅក្នុងឱកាសនោះដែរសម្ដេចវិជ័យសេនាធិបាញ់ក៏បានអញ្ជើញទៅពិនិត្យមើលការរៀបចំធ្វើសារមន្ទីរវិមានឈ្នះឈ្នះក្នុងតំបន់7ជ្រុងដែលក្រុមជាងកំពុងរៀបចំធ្វើនិងតុបតែងដែលសារមន្ទីរនេះជាសារមន្ទីរមគ្គុទ្ទេសក៍ភាពសម្ដេចតេជោហ៊ុនសែនរៀបរាប់អំពីរឿងរ៉ាវរបស់សម្ដេចតេជោហ៊ុនសែននៅក្នុងដំណើរឆ្ពោះទៅផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតដែលបានចាប់ផ្ដើមពីថ្ងៃទី20ខែមិថុនាឆ្នាំ1977ក្នុងសារមន្ទីរប្រវត្តិសាស្ត្រតំបន់7ជ្រុងនេះក៏មានការចូលរួមតាំងពិព័រណ៍ពីដំណើរការអនុវត្តនយោបាយឈ្នះឈ្នះរបស់យុទ្ធភូមិភាគទី3ទី4និងយុទ្ធភូមិភាគទី5និងដាក់តាំងរូបសកម្មភាពប្រតិបត្តិការក្នុងការចូលរួមអនុវត្តនយោបាយឈ្នះឈ្នះផងដែរនៅក្នុងដំណើរចុះត្រួតពិនិត្យការរៀបចំសោភ័ណភាពជុំវិញបរិវេណវិមានឈ្នះឈ្នះនេះឱកាសនោះសម្ដេចវិជ័យសេនាធិបាញ់
បានណែនាំដល់ផ្នែកជំនាញទទួលខុសត្រូវតាមផ្នែកនីមួយៗត្រូវធ្វើការត្រួតពិនិត្យការងាររបស់ខ្លួនឲ្យបានជាប់ជាប្រចាំចាប់តាំងពីពេលនេះរហូតដល់ថ្ងៃប្រារព្ធពិធីដូចជាការងារថែទាំដើមឈើដែលបានដាំរួចការធ្វើស្រមន្ទីការរៀបចំអាងទឹកសួនច្បារធ្វើយ៉ាងណាឲ្យមានភាពស្រស់បំព្រងសម្ដេចពិជ័យសេនាធិបាញ់ក៏បានសង្កត់ធ្ងន់ថារាល់ការរៀបចំសាងសង់និងធ្វើអ្វីៗទាំងអស់នៅវិមានឈ្នះឈ្នះរាល់អត្តន័យទាំងអស់គឺធ្វើយ៉ាងណាមិនឲ្យឃ្លាតឆ្ងាយពីអត្តន័យគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោហ៊ុនសែនដែលបានធ្វើឲ្យប្រទេសជាតិទទួលបាននូវសុខសន្តិភាពនិងការអភិវឌ្ឍរីកចម្រើនមកដល់សព្វថ្ងៃនេះ។